ก็คือสสดายมิตรเพิ่นอ๋อគ្នាថ្ងៃនេះខ្ញុំពុកយើងខ្ញុំមានជំនឿមិត្តបាទដែលមានចំនួនជើងថាដើរឬដេកតែប៉ុណ្្នឹងទៅចាប់ជើងអត់ហើយដល់ពេលចុងក្រោយចុងក្រោយពួកនេះកុំភ្លេចថាយើងជាក្មេងក្មេងដើរឬដេកត្រូវធ្វើដងខ្លួនឲ្យត្រង់ទាំងអស់គ្នាយល់អត់ហើយបន្តទៀតចុងក្រោយនេះចុងក្រោយជំនឿថាពួកយើងក្មេងក្មេងតាមឡើងទៀតថាពួកយើងក្មេងក្មេងអរិទ្ធិអរិទ្ធិធ្វើដងខ្លួនឲ្យត្រង់ទីអស់គ្នាឃើញចាឃើញចាឃើញចាកុំឃើញចាឃើញចាឥឡូវមកទៀតថាថាជាចង្ក្រោយជាចង្ក្រោយយើងជាក្មេងក្មេងយើងជាក្មេងក្មេងដើរឬដេកដើរឬដេកធ្វើឲ្យអូដើរឬដេកធ្វើដងខ្លួនឲ្យត្រង់ត្រង់ទីអស់គ្នាโอเคกู๊ดตาอะไรตาอะไร